នាងខ្ញុំសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដាន PAMS អរិយធម៌ខ្មែរជាទីមេត្រីសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនាងខ្ញុំសូមជូនហោរាសាស្ត្រប្រចាំថ្ងៃថ្ងៃអាទិត្យ9កើតខែអាសាឍឆ្នាំរោងឆោស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី14ខែកក្កដាឆ្នាំ2024សម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងពីជោគជតារាសីលៀបសការៈលុយកាក់នឹងការធ្វើដំណើរថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលៀបជ័យនៅក្នុងថ្ងៃអាទិត្យនេះនៅពេលនេះនាងខ្ញុំសូមជម្រាបជូនដូចតទៅឆ្នាំលៀបសំណាងទាំង6មានដូចជាឆ្នាំឆ្លូវពងមនុស្សប្រុសឆ្នាំថោសពងមនុស្សស្រីឆ្នាំមមីពងទេវតាស្រីឆ្នាំមមែពងទេវតាស្រីឆ្នាំចពងយក្សស្រីឆ្នាំកុលពងមនុស្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែនថ្ងៃនេះជាពេលវេលាដែលមានអំណោយផលបំផុតសម្រាប់ការចាប់ផ្ដើមគម្រោងផែនការដែលលោកអ្នកបានរៀបចំរាល់ការផ្លាស់ប្ដូរនានាក្នុងពេលនេះគឺកាន់តែប្រសើរសូមបន្តការយល់ដឹងពីរបត់នៃផែនការនិងសិក្សាស្វែងយល់បន្ថែមទៅលើហេតុការណ៍ដែលកំពុងកើតមានឡើងនៅជុំវិញខ្លួនចំពោះការងារណាដែលតម្រូវឲ្យមានការសម្រេចចិត្តប្រញាប់ប្រញាល់មិនចាំបាច់នោះទេលោកអ្នកមានពេលវេលាគ្រប់គ្រាន់ដើម្បីពិនិត្យពិច័យនិងបំពេញការងារដែលអ្នកពងប្រាថ្នាចូលប្រយ័ត្នពីសម្ដីឬការរិះគន់ពីព្រោះវាអាចនាំជាបញ្ហាជាច្រើនហោរាសាស្ត្រអាជីពសន្យាថាផ្ដល់ជូនលោកអ្នកនូវការផ្លាស់ប្ដូរយ៉ាងឆាប់រហ័សលោកអ្នកនឹងទទួលបានលាភសំណាងធំតាមរយៈការប្រឹងប្រែងរបស់អ្នកអ្នកអាចធ្វើអ្វីៗបានដោយមិនចាំបាច់រំពឹងគិតច្រើនពេកនោះទេដោយសារឱកាសល្អក៏មានច្រើនបញ្ហាក៏មិនអាចរំខាននោះដែរមនុស្សនៅជុំវិញខ្លួនរបស់លោកអ្នកកំពុងជួយជ្រោមជ្រែងលោកអ្នកយ៉ាងខ្លាំងអ្នកពិតជាអាចយកឈ្នះរាល់ការលំបាកដោយត្រឹមតែជឿជាក់ទៅលើខ្លួនឯងក្រៅពីនេះលោកអ្នកទទួលបានអំណោយផលយ៉ាងប្រសើរចំពោះការធ្វើតំណែងតំណងឆ្នាំមធ្យមទាំង3មានដូចជាឆ្នាំជូតពងទេវតាប្រុសឆ្នាំសាញ់ពងមនុស្សប្រុសឆ្នាំវកពងញាក់ប្រុសរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមធ្យមថ្ងៃនេះការងាររបស់លោកអ្នកមិនមានការផ្លាស់ប្ដូរណាមួយគួរឲ្យចាប់អារម្មណ៍នោះទេលោកអ្នកគួរបន្តការងារដែលកំពុងមាននាពេលបច្ចុប្បន្នសូមព្យាយាមបង្កើនទំនាក់ទំនងដែលអាចទទួលបានការគាំទ្រនិងបង្កើនលទ្ធភាពទទួលបានប្រាក់កម្រៃបន្ថែមសូមកុំបោះបង់ចោលអាកប្បកិរិយានិងភាពសម្ដីល្អពីព្រោះវាជាយាននាំទៅរកភាពជោគជ័យលោកអ្នកកុំបាត់បង់ជំនឿចិត្តទៅលើខ្លួនឯងចំពោះរឿងរ៉ាវដែលកើតមានឡើងជំហររបស់លោកអ្នកនឹងអាចស្ដារភាពអវិជ្ជមាននៃការងារបានច្រើនសូមចំណាយពេលវេលានិងការតាំងចិត្តជាមួយការងារដែលមានទម្រង់ច្បាស់លាស់ហើយទទួលបានផលយ៉ាងល្អប្រសើរលោកអ្នកនឹងទទួលបានគំនិតដ៏រស់រវើកនិងលទ្ធភាពក្នុងការសម្របសម្រួលឆ្នាំធ្លាក់ចុះទាំង3មានដូចជាឆ្នាំខាលពងយក្សស្រីឆ្នាំរោងពងទេវតាប្រុសឆ្នាំរកាពងយក្សប្រុសរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចុះហោរាសាស្ត្រអាជីពណែនាំឲ្យលោកអ្នកវាតម្លៃលើការងាររបស់ខ្លួនឯងកុំធ្វើសកម្មភាពប្រសិនបើអ្នកមិនជឿជាក់ទៅលើខ្លួនឯងទាំងស្រុងលោកអ្នកគួរចំណាយពេលវេលាគិតបន្ថែមពីព្រោះភាពមិនច្បាស់លាស់គម្រោងការដែលមិនបានគិតគូរនឹងធ្វើឲ្យលោកអ្នកជាប់គាំងជាមួយស្ថានភាពបានយ៉ាងងាយប្រហែលជាអ្នកមិនគួរចាយវាយឬធ្វើការមិនដាក់ទុននៅក្នុងពេលនេះទេបញ្ហាហិរញ្ញវត្ថុអាចនឹងកើតមានឡើងវាកាន់តែល្អប្រសើរប្រសិនបើអ្នកចំណាយពេលវេលាជាមួយការងារជាជាងការដេញតាមឱកាសសូមពិនិត្យវាតម្លៃស្វែងរកលទ្ធភាពការងារណាដែលស័ក្តិសមនឹងវិជ្ជាជីវៈរបស់អ្នកក្នុងនោះអ្នកមិនចាំបាច់ចាប់យកការងារច្រើននោះទេជ្រើសរើសការងារដែលស័ក្តិសមនឹងបទពិសោធន៍និងចំណេះជំនាញរបស់ខ្លួនហើយព្យាយាមបំពេញការងារឲ្យបានចប់សព្វគ្រប់សូមព្យាយាមយល់ដឹងពីដំណើរការនៅជុំវិញខ្លួនកុំជឿនៅអ្វីដែលលោកអ្នកបានមើលឃើញទាំងអស់ការប្រយ័ត្នប្រយែងតែម្យ៉ាងក៏អាចជួយកែសម្រួលស្ថានភាពអាក្រក់បានច្រើនដោយឡែកសូមរក្សាគម្លាតពីរឿងរ៉ាវផ្ទាល់ខ្លួនរបស់អ្នកដទៃ
នាងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាមានតម្លៃតាមដានហោរាសាស្ត្រប្រចាំថ្ងៃសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនៅពេលនេះនាងខ្ញុំពី AMS អរ័យថោខ្មែរសូមអរគុណសូមជម្រាបលា។